តំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិលោកម៉ៅប៊ូនីវ៉ាន់បានប្រកាសមិនគាំទ្រចំពោះទង្វើរបស់លោកសំរងស៊ីដែលប្រមាថចំពោះលោកកឹមសុខានិងរំលោភចំពោះលក្ខន្តិកៈរបស់អតីតគណៈបក្សសង្គ្រោះជាតិជាមួយគ្នានោះលោកម៉ៅប៊ូនីវ៉ាន់បានប្រើពាក្យធ្ងន់ធ្ងរថាលោកសំរងស៊ីបានធ្វើទង្វើដែលអ្នកមានសិលធម៌និងលក្ខណៈជាមនុស្សមិនអាចធ្វើបានលោកម៉ៅប៊ូនីវ៉ាន់បាននិយាយប្រាប់វັດឈូអាស៊ីសេរីដែលមាននិន្នាការគាំទ្រចំពោះលោកសំរងស៊ីយ៉ាងដូចនេះថាអាដាមម៉ៅមនីវ៉ាន់អាដាមធ្លាប់ប្រាប់អ្នកកសែតរបស់អាស៊ីសេរីថាការដែលហក់ចូលមកកាន់ឆាកនយោបាយវិញដឹកនាំគណៈបក្សសង្គ្រោះជាតិនេះរបស់លោកសំរៀងស៊ីគឺជាការយឺតពេលហើយនឹងជាការខុសលក្ខន្តិកៈរបស់បក្សសូមមេត្តាលោកបកស្រាយនៅទស្សនៈរបស់លោកជុំវិញរឿងនេះបាទបាទជាដំបូងមុននឹងខ្ញុំបកស្រាយនៅសំណួររបស់លោកជុនច័ន្ទបុត្រខ្ញុំសូមគឺការបំភ្លឺតកតងទៅនឹងអ្វីដែលខ្ញុំបានសិក្សាជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី17និងព្រឹកថ្ងៃទី18បាទអ្វីដែលវិទ្យុអាស៊ីសេរីហូតយកសម្លេងខ្ញុំទៅចាក់នឹងវាច្បិចយកតែចំណុចមួយដែលมันបានបញ្ជាក់អត្តន័យនឹងកំណត់ដែលខ្ញុំចង់ថ្លែងទៅប្រាប់បងប្អូនជនជាតិបាទខ្ញុំសូមទៅជពាក់ខ្ញុំសូមជម្រាបថាអ្វីដែលខ្ញុំមិនគាំទ្រនៅទង្វើរបស់លោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិគឺត្រង់ចំណុចទង្វើមួយដែលខ្ញុំមិនអាចទទួលយកបានគឺលោកសំរងស៊ីបានយុគអាយអដាមប្រធានគឹមសខាយុគទៅភ្នាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាទង្វើមួយដែលអសិលធម៌ហើយជាទង្វើមួយដែលមនុស្សជាតិបើមានលក្ខណៈជាមនុស្សមិនអាចទទួលយកបានហើយមួយទៀតចំណុចមួយទៀតដែលខ្ញុំមិនគាំទ្រគឺការធ្វើសន្និសីទនៅថ្ងៃទី2ធ្នូនៅទីក្រុងអត្តឡង់តារដ្ឋវិជិណានៃសហរដ្ឋអាមេរិកព្រោះថាជាសន្និសិទមួយដែលធ្វើឡើងផ្ទុយនឹងលក្ខន្តិកៈគណៈបកផ្ទុយនឹងគោលការណ៍គណៈបកព្រោះយើងទាំងអស់គ្នាដែលយើងផ្ដើមតស៊ូនយោបាយក្នុងការប្រឆាំងទៅនឹងជនបដិការយើងតែងតែចង់បាននៅយុត្តិធម៌នៅក្នុងសង្គមរបស់យើងនៅក្នុងប្រទេសរបស់យើងយើងចង់បានឲ្យខ្លាចទៅជាតិនីតិរដ្ឋការប្រឆាំងជាបន្តបន្ទាប់ពីក្រុមរបស់លោកកឹមសុខានិងអតីតថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិដតីទៀតបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីរៀបចំសន្និសីទមួយដើម្បីតែងតាំងខ្លួនលោកជាប្រធានស្ដីទីនៃអតីតគណបក្សសង្គ្រោះជាតិកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2018នៅក្នុងទីក្រុងអាតឡង់តារដ្ឋចอร์ជានៃសហរដ្ឋអាមេរិកសន្និសីទនេះត្រូវបានបដិសេធដោយលោកកឹមសុខាតែម្ដងទន្ទឹមនឹងការប្រកាសមិនគាំទ្រទង្វើលោកសំរងស៊ីនេះលោកម៉ៅប៊ូនីវ៉ាន់ក៏ឌឺដងឲ្យលោកសំរងស៊ីចំពោះការចង់បានអំណាចឡើងវិញនេះលោកអះអាងថាលោកគមត្រោបើសិនជាលោកសំរងស៊ីហ៊ានចូលស្រុកដោយលោកអ្នកអតីតតំណាងរាស្ត្រដតីទៀតនឹងកោះប្រជុំធ្វើយ៉ាងណាឲ្យលោកសំរងស៊ីឡើងជាប្រធានបកវិញតាមលក្ខន្តិកៈសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជន
្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត